គូមុនមាញ់មាញ់ឡៅចត្រាបានផ្ដួលដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់នៅទឹកទី1នេះគឺជាកិត្តិយសជាបន្តបន្តរបស់កីឡាកររបស់យើងដែលកាន់តែរីកចម្រើនខាងផ្នែកវិស័យកីឡានៅប្រទេសកម្ពុជារបស់យើងហើយថ្មីថ្មីនេះក៏ដឹងឲ្យថាឡៅចត្រាបានទទួលនៅមេដាយដែលជោគជ័យបំផុតសម្រាប់មោទនភាពរបស់កម្ពុជាជាបន្តទៅទៀតអនុញ្ញាតឲ្យខ្ញុំបានជម្រាបពីប្រវត្តិគូសង្ខេបរបស់គូដូចតទៅកីឡាករបង្គោលក្រហមជាកីឡាករកម្ពុជាពេជ្រសីហាបទពិសោធន៍នៅលើសង្វៀន132ដង93ដងដែលបង្គោលក្រហមពេជ្រសីហាទទួលបានជ័យជំនះក្នុងនោះមាន33ដងចាញ់6ដងស្មើហើយក្នុង93ដងរបស់ពេជ្រសីហាកម្ពុជាបង្គោលក្រហមបដូរដៃគូសន្លប់លើសង្វៀនបាន24ដងជួនសំឡាងជាគ្រូបង្វឹករបស់កីឡាករពេជ្រសីហាបង្គោលក្រហមកីឡាករមកពីក្លឹបកងឆ័ត្ររាជសីមហិទ្ធិរិទ្ធនៃក្រសួងមហាផ្ទៃសមាជិករបស់គូប្រកួតរបស់គាត់ជាកីឡាករមកពីបរិជាណាចក្រថៃកីឡាករមានឈ្មោះថាភេតវ៉ាសាយផលាំងភុំមួយថៃ96ដងឆ្លងកាត់ការប្រកួតបាទ72ដងឈ្នះ25ដងចាញ់ស្មើម្ដងក្នុង72ដងរបស់កីឡាករបង្គោលខៀវព្រះរាជាណាចក្រថៃបដូរដៃគូសម្លាប់លើសង្វៀនបាន15ដងចុងក្រោយជាមួយកីឡាកររឿងសុផាន់កម្ពុជាឈ្នះដោយពិនទុវាយបង្គំគ្រូតាមរបៀបពលៈពតសីមាគ្រូបង្វឹករបស់គាត់គឺលោកគ្រូនឹងកេសាជាកីឡាករដែលមកពីក្លឹបផាឡាំងភុំមួយថៃបាទប្រញាប់ឡើងគួយបូតាមានការបញ្ចុះតម្លៃពិសេសនៅក្នុងឆ្នាំនេះបាទ1000ដុល្លារ1000ដុល្លារហើយគ្រប់បាទគួយបូតានៅក្នុងខែធ្នូនេះនឹងបានបញ្ចុះតម្លៃយ៉ាងពិសេស1000ដុល្លារគ្រប់សេរីគួយបូតាកំឡុងខ្លាំងរឹងមាំពិសេសគឺជួយប្រមូលទិន្នផលរបស់កសិកររបស់យើងឲ្យកាន់តែបានច្រើនសូមប្រញាប់រួចរាល់តាក់ទងជាបន្តមកកាន់ទូរស័ព្ទលេខ1820 20 1747ឬតំណាក់តំណងមកកាន់គូបូតាទូទាំងប្រទេសនៅកម្ពុជារបស់យើងបាទបាទឥឡូវនេះពេលវេលានេះសូមបញ្ជាក់ជូនបន្ថែមពាក់ព័ន្ធនឹងការប្រកួតសប្តាហ៍ក្រោយសប្តាហ៍ក្រោយនេះដូចបានជម្រាបរួចហើយថាកីឡាករជនជាតិបរទេសមួយរូបដែលមកពីទីក្រុងបាងកកគឺក្លឹបបង្ហាត់របស់ខ្លួនគឺនៅទីក្រុងសមុយត្រូវធ្វើការប្រកួតជាមួយនឹងកីឡាករថៃបានស្គាល់ថាកីឡាករគូទី1នៅក្នុងកម្មវិធីបដាថ្ងៃសុក្រសប្តាហ៍ក្រោយនេះគឺជាកម្មវិធីប្រកួតលក្ខណៈអន្តរជាតិរវាងជនជាតិបរទេសប្រកួតជាមួយនឹងថៃក្លឹបបដារបស់គេគឺកីឡាករអាលីកាយាដាហីគឺមកពីហាប់នៅទីក្រុងសមុយប្រទេសថៃណាចឹងធ្វើការប្រកួតសប្តាហ៍ក្រោយមេតាចូលរួមកិច្ចសន្និសីទឲ្យបានច្រើននិងមកគូទៀតកីឡាករឡុងសុភីធ្វើការប្រកួតជាមួយនឹងកីឡាករថៃដូច្នេះប្រិយមិត្តដែលចូលរួមកិច្ចសន្និសីទនៅក្នុងកម្មវិធីបដាគូបតាមេតាចូលរួមកិច្ចសន្និសីទចាប់ពីម៉ោង 19:00 នាទីតទៅបាទសូមអរគុណចក្រមត្រៀមដល់គុនខ្មែរអន្តរជាតិមិត្តភាពកម្ពុជាថៃទឹកទី1round 1បាទទឹកទី1 round 1ពេជ្រសីហាកីឡាករព្រះរាជាណាចក្រកម្ពុជាបាទគេហៅហរនាមគេហៅថាបងប្អូនច្រើនតែនិយាយគឺ Mike Tyson ខ្មែរបាទមើលមុខស្តៀងមែនស្តៀង Mike Tyson ជនជាតិអាមេរិកមែនប៉ុន្តែពេជ្រសីហាសអាតែមុខគេស្តៀងគ្នាមែនបាទมันធម្មតាណាហើយកីឡាករថៃរូបនេះគឺបាទពេជ្រសីហាបាទផ្លាំងបាទផ្លាំងនុំមួយថៃផ្លាំងបាទមួយថៃបាទមួយនឹងបណ្ដាលហើយលោកផានារ៉ាបាទបាទមួយគឺអ្នកវាយបាទបាទកីឡាករថៃនេះគឺជាលើកទី1របស់គាត់ហើយបាទមកសង្វៀនរបស់សារីទូទួបាយ័នបាទគឺមកគឺជួបស្វាគមន៍ជាមួយពេជ្រសីហាតែម្ដងតែនៅប៉ុបផ្សេងអត់ដឹងទេតែដឹងថាសង្វៀនបាយ័នគឺជាលើកទី1របស់គាត់ហើយបាទនាំមកជូនដោយគូបូតាធ្វើឲ្យការងារកសិកម្មប្រសើរឡើងអញ្ញាកដាកលោកមេរតនាបាទ
កីឡាករថៃនេះមកពីស្រុកមឿងបាទខេត្តមហាសារខាមបាទ1.75 ម៉ែត្រឯនោះសីហាដល់ម៉ែត្រ7ទេអាគូក្រសេល្អមែនទែនបាទសោយពីក្រោមបាញ់មិញបាទធាក់ស្ដាំមួយវិញសងពីពេជ្រសៃហ្វាបាទឆ្វេងម្ដាយទាត់ក្រោមបាទមានទៅមានមកដែរសីហាបាទខាវឆ្វេងពេជ្រសៃហ្វាទាត់ក្រោមបាទចូលឆ្វេងស្ដាំរបស់សីហាចាប់កែងមួយបាទមើលមិនឃើញទេបាទជង្គង់របស់សៃហាបងនិយាយទេកីឡាករប្រជាជនជាតិថៃលើកទី1ហើយបាទបាទបាទគាត់មកកម្ពុជារបស់យើងនេះបាទកីឡាករថៃនេះប្រកួតចុងក្រោយចាញ់រឿងសុភ័ណ្ឌអាថ្ងៃនេះមកជួបសៃហាមិនដឹងម៉េចទេហើយសៃហានេះមិនលុំលុំទេមកលើក្រោយនេះខ្លាំងមែនទែនកែងរੂសៃហាជំនាញឲ្យកៃសងបាទជំនាញសៃហាកៃរੂនឹងបាទឥឡូវបន្តការប្រកួតទៀតបាទសៃហាបាទឆ្វេងម្ដាយសៃហាចូលទៅស្នាមឆ្វេងអាបកកូសមិនតាហើយ1 2បាទម្ដាយផ្ងាប្រេណាម្ដង5ទឹកទី1 6សំប្រាប់ថាទឹកទី1ទៀតណា8អូ9លុបបាត់ហើយនឹងអាយ2គូចត្រាណោះហូបទឹកទី1អមសៃហាណាហូបទឹកទី1ដែរកាត់រកគ្នាម៉ែនេះបាទមកជង្គង់មកជង្គង់ស្ដាំចូលកលៀតក្អមបាទកន្លែងចឹងនេះកន្លែងណាកន្លែងហ្នឹងកន្លែងហ្នឹងកន្លែងច្រឡប់បាទដែរចង់ងើបទៅងើបមិនរួញរត់ដល់50ទៅក៏ងើបដែរដល់ហើយងើបរួញហើយបាទសៃហាល្អមែនទែនបង្គោលក្រហមកីឡាករកម្ពុជាពេជ្រសហាឈ្នះកីឡាករថៃដោយកីឡាករថៃសម្លាប់ក្នុងទឹកទី1បាទពីគូបាទហូបទឹកទី1ដូចគ្នា